ប្រិមិត្តទូរទស្សនិកជនជាទីគោរពរាប់អាននិន្នាការកើនឡើងនៃការប្រើប្រាស់បារីអេឡិចត្រូនិក e-cigarette កំពុងក្លាយជាក្តីព្រួយបារម្ភមួយក្នុងសង្គមកម្ពុជាដែលត្រូវមានវិធីនៃការឆ្លើយតបជាក់លាក់មួយដើម្បីបង្ការទប់ស្កាត់ចំពោះការប្រើប្រាស់និងចែកចាយឧបករណ៍គ្រោះថ្នាក់ដល់សុខភាពមនុស្សធ្ងន់ធ្ងរមួយនេះកាលពីចុងខែមេសាកន្លងទៅនេះក្រសួងអប់រំយុវជននិងកីឡាក៏បានបើកកិច្ចប្រជុំមួយស្តីពីការកំណត់វិធានការឆ្លើយតបការប្រើប្រាស់និងចែកចាយបារីអេឡិចត្រូនិកក្នុងចំណោមយុវជនផងដែរតើការប្រើប្រាស់បារីអេឡិចត្រូនិកនៅកម្ពុជាជាពិសេសក្នុងចំណោមយុវជននិងសិស្សានុសិស្សកំពុងស្ថិតក្នុងការព្រួយបារម្ភបែបណាតើក្រសួងស្ថាប័នពាក់ព័ន្ធគួរដាក់ចេញវិធានការជាក់លាក់បែបណាដើម្បីបង្ការទប់ស្កាត់កំណើននៃការប្រើប្រាស់បារីអេឡិចត្រូនិកនេះនៅថ្ងៃនេះខ្ញុំនឹងជួបលោកវិជ្ជាបណ្ឌិតមុំគង់ប្រធានអង្គការចលនាដើម្បីសុខភាពកម្ពុជាដើម្បីស្វែងយល់អំពីរឿងនេះជម្រាបសួរលោកវិជ្ជាបណ្ឌិតបាទជម្រាបសួរបាទអរគុណច្រើនលោកវិជ្ជាបណ្ឌិតដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់ទូរទស្សន៍អប្សរានៅថ្ងៃនេះលោកវិជ្ជាបណ្ឌិតអង្គការរបស់លោកក៏ដូចជាខាងនាយកដ្ឋានសុខភាពរបស់ក្រសួងអប់រំយុវជននិងកីឡាបានចេញនៅរបាយការណ៍រួមគ្នាមួយពាក់ព័ន្ធទៅនឹងបញ្ហានេះលោកវិជ្ជាបណ្ឌិតអាចរំលឹកបន្តិចតើនៅក្នុងរបាយការណ៍នោះគឺបានរកឃើញយ៉ាងដូចម្តេចទៅបាទសូមជួយបាទបានចឹងតាមរបាយការណ៍នៃការសិក្សាស្រាវជ្រាវដែលយើងបានធ្វើជាមួយនឹងយុវជនដែលមានអាយុចាប់ពី15ទៅ35ឆ្នាំនឹងបង្ហាញថា 7% នៃយុវជនដែលយើងសម្ភាសនឹងគាត់បានអះអាងថាគាត់ជាអ្នកដែលប្រើប្រាស់បារីអេឡិចត្រូនិកបច្ចុប្បន្នបើទោះបីជាគាត់ដឹងថាការប្រើប្រាស់បារីអេឡិចត្រូនិកជាការហាមឃាត់ប៉ុន្តែក៏គាត់នៅតែហ៊ានអះអាងថាគាត់ជាអ្នកប្រើប្រាស់បើបន្ថែមលើនេះទៀតនៅពេលដែលយើងសួរថាចុះក្រៅពីការប្រើប្រាស់ផ្ទាល់ខ្លួនបាទតើគាត់បានឃើញឬក៏មានមិត្តភ័ក្ដិដទៃទៀតជក់បារីអេឡិចត្រូនិកឬទេក្នុងនោះគឺ 45% នៃអ្នកដែលចូលរួមក៏បានអាងបញ្ជាក់ថាមានមិត្តភ័ក្ដិយ៉ាងហោចណាស់ម្នាក់ជាអ្នកជក់បារីអេឡិចត្រូនិកបច្ចុប្បន្នហើយយើងក៏បន្តសួរគាត់ទេថាតើក្រៅពីមិត្តភ័ក្ដិគាត់កៅពីផ្ទាល់ខ្លួនគាត់ដែលគាត់ជាអ្នកជក់តើគាត់ធ្លាប់សង្កេតឃើញទេថាមានយុវជនដទៃទៀតដែលប្រើប្រាស់បារីអេឡិចត្រូនិកនៅតាមទីកន្លែងផ្សេងៗក្នុងនោះគឺចម្លើយច្រើនជាង 50% ដែលគាត់បញ្ជាក់ថាគាត់បានឃើញក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះបាទបាទក្នុងចំណោមដែលការរកឃើញរបស់យើងនេះតើតើវាជាការព្រួយបារម្ភទេនៅក្នុងចំណោមយុវជនដែលប្រើប្រាស់ក៏ជាពិសេសនៅសិស្សសាលានៅតាមសាលារៀននោះបាទបាទនៅក្នុងការសិក្សាយើងក៏បានរកឃើញបន្ថែមទៀតថា 82%នៃអ្នកដែលប្រើប្រាស់បារីអេឡិចត្រូនិកបច្ចុប្បន្នគឺមានមុខរបរជាសិស្សនិងនិស្សិតបាទប៉ុន្តែនៅក្នុងលទ្ធផលនៃការសិក្សាក៏បានបង្ហាញថាគាត់ភាគច្រើនលើសលប់គាត់ជក់នៅខាងក្រៅសាលាឧទាហរណ៍ដូចជាសួនសាធារណៈដូចជាកន្លែងភោជនីយដ្ឋានហាងកាហ្វេក្លឹបកំសាន្តក្លឹបលេងកីឡាឬក៏តាមទីសាធារណៈដូចជាផ្លូវថ្នល់ដូចជាដើមមានតិចតួចប៉ុណ្ណោះដែលគាត់ជក់នៅក្នុងសាលារៀនហើយក៏មានតិចតួចដែរមិនច្រើនទេដែលគាត់ជក់ជុំវិញសាលារៀនបាទអញ្ចឹងខ្ញុំគិតថាយុវជនយើងហ្នឹងគាត់ដឹងថាសាលាបានហាមមិនឲ្យគាត់ប្រើប្រាស់អញ្ចឹងគាត់រកកន្លែងដទៃទៀតប្រើប្រាស់បាទបាទករណីនេះយើងរកឃើញយើងអាចបង្ហាញទៅខាងណាដែរបាទលោកចំទិតបាទតាមពិតលទ្ធផលហ្នឹងគឺយើងបានបង្ហាញបាទនិយាយថាសុខភាពសិក្សាហ្នឹងគាត់បានបង្ហាញនៅក្នុងកិច្ចប្រជុំអន្តរក្រសួងបាទស្ដីពីការកំណត់វិធានការទៅលើការចែកចាយទៅលើការប្រើប្រាស់បារីអេឡិចត្រូនិកក្នុងចំណោមយុវជនរួចទៅហើយបាទបាទហើយខាងក្រសួងស្ថាប័នពាក់ព័ន្ធនឹងអនុវត្តបែបណាក៏ទៅតាមក្រសួងគេទៅបាទបាទតាមពិតនៅក្នុងកិច្ចប្រជុំហ្នឹងក៏មានអ្នកព័ត៌មានគាត់ចូលរួមដែរបាទគាត់បានជើងអ្នកព័ត៌មានចូលរួមណាបាទអញ្ចឹងនៅក្នុងកិច្ចប្រជុំហ្នឹងក៏យើងបានសម្រេចថានឹងមានរៀបចំជាអនុក្រឹត្យមួយ
ដើម្បីមានវិធានការមានប្រសិទ្ធភាពជាងបច្ចុប្បន្ននេះពីព្រោះបច្ចុប្បន្ននេះការហាមឃាត់ការប្រើប្រាស់ការចែកចាយការនាំចូលការផលិតបារីអេឡិចត្រូនិកនិងផលិតផល HTP នឹងគឺយើងហាមដោយសេចក្តីណែនាំរបស់ក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនអញ្ចឹងវាមិនសូវមានទម្ងន់អញ្ចឹងហើយបានជាក្រសួងអន្តរក្រសួងហ្នឹងគាត់លើកជាវិធានការបន្ទាប់គឺនឹងបង្កើតជាអនុក្រឹត្យមួយដែលមានការចូលរួមពីស្ថាប័នពាក់ព័ន្ធទាំងអស់ដែលមិនត្រឹមតែក្រសួងអប់រំឬក៏ក្រសួងសុខាភិបាលឬក៏ក្រសួងស្ថាប័នណាមួយឡើយបាទ Easy Grade ហ្នឹងគឺត្រូវបានហាមឃាត់មិនឲ្យមានការលក់ចែកចាយឬក៏ប្រើប្រាស់នៅក្នុងប្រទេសកម្ពុជារបស់យើងទេប៉ុន្តែហេតុអីបានជានៅបន្តមានលោកបានស្រាវជ្រាវដែរទេអង្គការរបស់លោកថាតើហេតុអីបានជាបន្តមានការលក់ចែកចាយហើយក៏ប្រើប្រាស់ហ្នឹងហើយក្រសួងស្ថាប័នពាក់ព័ន្ធគួរតែមានវិធីនៃការដោះស្រាយទេបាទតពិតកន្លងមកបើតាមខ្ញុំដឹងគឺកន្លងមកហ្នឹងគឺមានស្ថាប័នពាក់ព័ន្ធដូចជាអគ្គស្នងការនគរបាលជាតិស្នងការនគរបាលតាមរាជធានីខេត្តមួយចំនួនក៏ដូចជាស្ថាប័នពាក់ព័ន្ធមួយចំនួនក៏បានចាត់វិធានការបាទចាត់វិធានការដូចជាហៅអញ្ជើញអ្នកដែលលក់ហ្នឹងមកធ្វើកិច្ចសន្យារួចដកហូតផលិតផលហើយបន្ទាប់មកគាត់ដោះលែងអ្នកទាំងអស់ហ្នឹងទៅវិញចំណែកអ្នកជក់វិញគាត់គាត់តែអញ្ជើញគាត់មកអប់រំហើយគាត់ដោះលែងវិញហើយបាទពីព្រោះនៅក្នុងសេចក្តីណែនាំយើងមិនមានទូទាត់អីទេកត្តានេះហើយដែលធ្វើឲ្យអ្នកដែលផ្សព្វផ្សាយលក់បារីអេឡិចត្រូនិកតាមអនឡាញក៏អត់រៀងចាលទេបាទនៅពេលដែលគាត់ចាប់គាត់ទៅហៅថាវាក់កពោះហើយដកហូតផលិតផលគាត់ហើយគឺគាត់នឹងបើក account មួយទៀតឲ្យបោះលក់ជាថ្មីពីព្រោះមុខជំនួញហ្នឹងខ្ញុំគិតថាគាត់រកបានការកបនៅក្នុងការទាក់ទាញឲ្យយុវជននិងកុមារយើងជួយហើយអ្នកដែលរងគ្រោះគឺយុវជននិងកុមារដែលជាទំពាំងស្នងរសីរបស់ប្រទេសយើងបាទសម្រាប់លោកលោកគិតថាតលតមានការដាក់ទោសទណ្ឌទៅលើគេថាអ្នកចាយចាយនឹងឲ្យបានខ្ពស់ឲ្យបានខ្លាំងទើបអាចមានការកាត់បន្ថយមែនទេបាទជាយោបល់បច្ចេកទេសខ្ញុំគិតថាយើងគួរមានហៅថាយន្តការច្បាស់លាស់បាទតើស្ថាប័នណាជាអ្នកដែលបន្តតាមដានការបង្ហោះលក់នៅតាមការបង្ហោះលក់បរិយាលិចតាមបណ្ដាញព័ត៌មានសង្គមបាទនឹងការបែងចែកភារកិច្ចគ្នាហើយនឹងការដាក់ទោសទូទាត់ទៅលោកអ្នកដែលប្រព្រឹត្តល្មើសខ្ញុំក៏គិតថាជាវិធានការមួយដែរពីព្រោះគ្រប់ច្បាប់ទាំងអស់បើសិនជាយើងអប់រំគាត់ដឹងហើយគាត់មិនអនុវត្តតាមវិធានការបន្ទាប់មកទៀតគឺការដាក់ទោសទណ្ឌពីនៃគាត់នឹងឯងលោកជំទិតអាចដឹងទេសម្រាប់ឧបករណ៍ Easy Grade មួយតើតើមានតម្លៃខ្ទង់ប្រមាណដែរហើយក្នុងមួយឆ្នាំមួយឆ្នាំដែលអង្គការរបស់លោកជំទិតរកឃើញតើមានការចំណាយលើរឿងហ្នឹងប្រហែលជាប្រមាណដែរបាទតាមពិតទៅឧបករណ៍អេឡិចត្រូនិកសម្រាប់ជក់ខ្ញុំប្រហែលជានិយាយពាក្យក្តោបមួយធំបាទដែលពាក្យទូទៅគឺថាឧបករណ៍អេឡិចត្រូនិកសម្រាប់ជក់វាចែកចេញជាច្រើនបារីអេឡិចត្រូនិកឬក៏ e-cigarette ឬក៏ web មួយប្រភេទបាទឈ្មោះ3ហ្នឹងតែមួយទេបន្ទាប់ហ្នឹងវាមានផលិតផលមួយទៀតឈ្មោះហៅថា HTP Heated Tobacco Product ដែលនៅក្នុងចំណោមហៅថាឧបករណ៍អេឡិចត្រូនិកសម្រាប់ជក់ដែរហើយតម្លៃវាហ្នឹងគឺប្រែប្រួលខ្លាំងតែម្ដងបាទពីតម្លៃទាបអញ្ចឹងរហូតដល់អាចដល់ច្រើនបាទហើយតាមការអង្កេតមួយទៀតដែលយើងធ្វើជាមួយក្រសួងអប់រំដែរនៅតាមសាលាបឋមសិក្សាយើងឆ្ងល់ថាក្មេងៗបឋមសិក្សាហើយនៅខេត្តតើគាត់បានលុយពីណាមកទិញបារីអេឡិចត្រូនិកហ្នឹងអញ្ចឹងគាត់អ្វីដែលគាត់នេះហ្នឹងគឺគាត់ទិញហៅថា second hand ឬក៏របស់ដែលប្រើរួចពីអ្នកដែលប្រើអញ្ចឹងមានតម្លៃអត់ថ្លៃទេបាទមួយវិញទៀតបារីអេឡិចត្រូនិកភាគច្រើនហ្នឹងត្រូវការហៅថាទឹក solution ដើម្បីបតក់គឺទឹក solution នេះហើយដែលផ្ដល់ជាតិញៀននៅក្នុងហ្នឹងហើយក៏មានជាសារធាតុហៅថាផ្ដល់រសជាតិនិងក្លិន
បាទអញ្ចឹងទឹក solution សម្រាប់ដាក់ទៅក្នុងឧបករណ៍សម្រាប់ជក់ហ្នឹងវាមានតម្លៃថ្លៃដែរចេះតែក្មេងៗដែរគាត់យ៉ាងគាត់ធ្វើមិនមានលទ្ធភាពអញ្ចឹងតាមការស្រាវជ្រាវយើងបានបង្ហាញថាមានឈ្មួញឈ្មួញហ្នឹងមិនមែនអ្នកណាទេគឺគាត់ឈ្មួញហ្នឹងគឺគាត់យកសិស្សដែលនៅក្នុងរៀនថ្នាក់ជាមួយគាត់សាលាមួយគាត់ឧទាហរណ៍ជាសិស្សស្រីដែលរៀនស្អាតជាងគេជាសិស្សប្រុសដែលមានអធិពលជាងគេដូចថាប្រសពជាងគេនៅក្នុងហ្នឹងបាទជាអ្នកដែលចែកចាយហើយគាត់លក់ចែកជាដំណក់ឧទាហរណ៍មួយដំណក់500 1000អីទៅតាមការចរចារវាងភាគីគាត់អញ្ចឹងក្មេងៗដែលមានលុយតិចតួច1500ឧទាហរណ៍ហ្នឹងណា2000 3000ហ្នឹងតាមឪពុកម្ដាយដែលផ្ដល់ឲ្យគាត់សម្រាប់អាហារពេលព្រឹកគាត់យកទៅទិញទឹកសម្រាប់បតក់ថែមទៅលើឧបករណ៍អេឡិចត្រូនិកសម្រាប់ជួយគាត់ហ្នឹងបាទឧបករណ៍ហ្នឹងមានន័យថាអាចនឹងញៀនដូចជាគ្រឿងញៀនដែរឬទេឬមិនជាបាទបាទអញ្ចឹងដើម្បីសួរថាគ្រឿងញៀនអត់ខ្ញុំសូមលើកយកពីសារធាតុផ្សេងផ្សេងនៅក្នុងទឹក solution ហ្នឹងបាទនៅក្នុងទឹក solutionក៏ដូចជានៅក្នុងចំហាយដែរពពុះចំហាយដែលយើងជក់ទៅគឺបានមកពី solution ហ្នឹងឯងបាទទីមួយនៅក្នុង solution ហ្នឹងគឺមាននីកូទីនភាគច្រើនលើលប់គឺមាននីកូទីនហើយយើងដឹងហើយថានីកូទីនហ្នឹងគឺជាសារធាតុញៀនហើយបរិមាណនីកូទីនដែលមាននៅក្នុងបារីអេឡិចត្រូនិកហ្នឹង1ហឺតវាមានបរិមាណច្រើនជាងយើងជក់បារី1ហឺតអញ្ចឹងវាធ្វើឲ្យអ្នកដែលជក់ជាពិសេសក្មេងក្មេងដែលខួរក្បាលគាត់នៅទទេស្អាតគាត់ងាយញៀនមែនទែនបាទក្រៅពីនោះវាមានសារធាតុផ្ដល់រសជាតិដែលនៅពេលដែលវាคลายជាចំហាយយ៉ាងជក់ទៅវាคลายទៅជាហៅថាលោហៈនីកែលអាសេនិកអីដែលជាលោហៈធ្ងន់វាអត់ចេញពីសួតទេអញ្ចឹងវាធ្វើឲ្យរលាកសួតខ្លាំងខ្លាហើយដែលជំងឺរលាកសួតឬក៏របួសសួតហ្នឹងវាជាភាសាអង់គ្លេសគេថា evalley តែម្ដងជាជំងឺថ្មីដែលគេដាក់ឈ្មោះឲ្យជំងឺរលាកតុងរលាកសួតដែលបណ្ដាលមកពីបារីអេឡិចត្រូនិកនេះថាតើនៅពេលដែលគាត់រលាកសួតទៅគាត់คลายជាអ្នកជំងឺសួតតើគាត់មានការលំបាកយ៉ាងណាបាទនៅក្នុងជីវភាពប្រចាំថ្ងៃដែលគាត់ត្រូវស្ពាយធុងអុកស៊ីហ្សែនជាដើមហើយបើនិយាយពីគាត់ដកដង្ហើមវិញញាប់មែនទែនធ្វើឲ្យគាត់ហត់ជាប្រចាំតែម្ដងហើយរូបរាងកាយគាត់មានប្រៀបធៀបនៅពេលដែលគាត់អត់ទាន់ជក់ហ្នឹងគឺជាយុវជនវ័យក្មេងដែលសង្ហានិយាយទៅមាំមួនទៅពេលដែលគាត់ខ្លាចជាអ្នកជំងឺគឺខុសមេឃនឹងដីតែម្ដងអានេះក៏ជាសារមួយដែលយើងគួរផ្ដល់ទៅឲ្យយុវជនយើងបាទឥឡូវប្រចាំនេះបើតាមអង្គការសុខភាពពិភពលោកគឺបានរកឃើញថាការជក់បារីអេឡិចត្រូនិកឬក៏ e-cigarette នេះគឺមានគ្រោះថ្នាក់ច្រើនមែនទែនសម្រាប់សុខភាពពួកគាត់ហើយបានជាយុវជនរបស់យើងហើយបានជាគាត់នៅតែប្រើប្រាស់ទៀតបាទដោយសារតែមើលទៅវាសង្ហាឬក៏យ៉ាងម៉េចបាទតើពិតមានហេតុផលឬក៏មូលហេតុច្រើនដែលគាត់នៅបន្តជក់បាទអ្វីដែលយើងមិនអាចបកកាយបានគឺការឃោសនាបំភាន់របស់អ្នកលក់តាមអនឡាញដែលខ្ញុំបានបញ្ជាក់រួចហើយថាអ្នកដែលប្រើប្រាស់បារីអេឡិចត្រូនិកបច្ចុប្បន្នគឺជាង 80% ដែលគាត់កំងទិញតាមអនឡាញអញ្ចឹងគាត់ចាញ់បោកតាមការបោកប្រាស់របស់អ្នកលក់ទាំងអស់ហ្នឹងឧទាហរណ៍អ្នកលក់ហ្នឹងគាត់ថាបារីអេឡិចត្រូនិកជាឧបករណ៍ផ្ដាច់បារីតែពិតមិនមែនទេតាមការស្រាវជ្រាវពីអង្គការសុខភាពពិភពលោកបញ្ជាក់ថាក្មេងដែលបានជក់បារីអេឡិចត្រូនិកនឹងមានទំនោរ3ទៅ4ដងច្រើនជាងក្មេងដែលមិនជក់បារីអេឡិចត្រូនិកក្នុងការចាត់ផ្ដើមជក់បារីធម្មតានៅពេលដែលគាត់ឆ្លងដល់ពេញវ័យបាទអញ្ចឹងមិនត្រឹមតែមិនមែនជាឧបករណ៍ផ្ដាច់បារីទេប៉ុន្តែជាឧបករណ៍ដែលជំរុញឲ្យជក់ពីព្រោះនីកូទីននៅក្នុងបារីអេឡិចត្រូនិកនឹងហើយដែលតែកគាត់ឲ្យគាត់ចាប់បានជក់បារីធម្មតាបន្តទៅនេះទៅវាក៏មានផលប៉ះពាល់ដែលការញៀនហ្នឹងគឺវានៅពេលដែលជាតិញៀនរបស់ហ្នឹងចូលទៅក្នុងខ្លួនហើយយើងដឹងហើយថាកុមារយុវជនគាត់ស្ថិតនៅក្នុងវ័យដែលនៅតែមានការបន្តលូតលាស់ទាំងខួរក្បាលទាំងសរីរាង្គគាត់គ្រប់យ៉ាងទាំងអស់គាត់នៅបន្តលូតលាស់ប៉ុន្តែនៅពេលដែលគាត់ជក់បារីអេឡិចត្រូនិកហើយខួរក្បាលគាត់នឹងត្រូវបានមិនឲ្យលូតលាស់អញ្ចឹងនៅពេលដែលបន្តជួឆ្នាំទៅគាត់ខ្លាយទៅជាមនុស្ស
ដែលមានបញ្ញាដូចថាលូតលាស់មិនពេញលិញដូចពេលដែលគាត់មិនជក់បាទហើយយើងដឹងហើយថាដើម្បីកសាងប្រទេសជាតិមួយដូចជាគោលនយោបាយរបស់រដ្ឋាភិបាលយើងបច្ចុប្បន្ននេះគឺយើងធ្វើយ៉ាងណាមានកម្លាំងសេដ្ឋកិច្ចបាទហើយដោយប្រើមូលធនមនុស្សដើម្បីធ្វើឲ្យមានកម្លាំងសេដ្ឋកិច្ចប៉ុន្តែបើកម្លាំងសេដ្ឋកិច្ចរបស់យើងបើយុវជនដែលជាចំឡងចលកររញអត់មានកម្លាំងសេដ្ឋកិច្ចយើងប៉ះពាល់តាំងពីបញ្ញាជាពិសេសហើយរាងកាយក៏មិនមាំមួនតើយើងសង្ឃឹមអ្វីថាយើងអាចកសាងប្រទេសឲ្យបានរីកចម្រើនដោយអ្វីដែលយើងរំពឹងទុកនោះបាទលោកចំដិតអញ្ចឹងមានន័យថាការដែលមានការប្រើប្រាស់នេះគឺមានការអូទាញតាមរយៈអ្នកលក់ដែលគាត់កុហកថាអាចថាផ្ដាច់ជាឧបករណ៍ប្រាច់បារីអីជាដើមអញ្ចឹងមែនទេបាទបាទអញ្ចឹងជាការពិតមែនហើយមួយទៀតនៅពេលដែលយើងសួរគាត់ថាថាតអីបានជាគាត់ជក់នៅពេលដែលគាត់ដឹងថាផលិតផលហ្នឹងហាមសួរគាត់ថាដឹងហាមគាត់ថាដឹងហើយគាត់សួរយើងវិញថាបើហាមមិនក៏នៅឲ្យប្រហោះលក់បាទអញ្ចឹងវាធ្វើឲ្យគាត់មានការយល់ច្រឡំនៅពេលដែលនៅមានអាខោនដែលផលលក់បរិយអេឡិចត្រូនិកតាមបណ្ដាញព័ត៌មានសង្គមហ្នឹងណាដែលយើងចាត់វិធានការមិនអស់អញ្ចឹងធ្វើឲ្យគាត់យល់បកវិញថាបើសិនជាមានមិនក៏បើសិនជាហាមមិនក៏នៅបន្តឲ្យលក់បាទអញ្ចឹងហើយបានជាវិធានការទី1ដែលយើងគិតទៅដល់ហ្នឹងគឺធ្វើម៉េចកុំឲ្យទប់ស្កាត់យ៉ាងម៉េចកុំឲ្យមានការបង្ហោះពូតផោបើបញ្ឆោតក៏ហក់ពីអ្នកលក់អនតាមអនឡាញបើយើងធ្វើអានឹងបានលក់បំបត្តិគណនីអនឡាញដែលផលលក់ប្រហោះអ៊ុតអាងពូតផោក៏ហក់ឯហ្នឹងបើថាយើងរួមចំណែកមួយយ៉ាងហើយនៅក្នុងការកាត់បន្ថយយុវជនដែលកំពុងប្រើប្រាស់ក៏ដូចជាយុវជនដែលមិនទាន់ប្រើប្រាស់ប៉ុន្តែអាចនឹងคล้ายទៅជាគេហៅថាអតិថិជនប្រកបដោយសក្តានុពលរបស់អ្នកទាំងអស់ហ្នឹងសម្រាប់ជាយោបល់របស់លោកវិជ្ជបណ្ឌិតតើក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជាខាងនាយកសាលាតែម្ដងព្រោះថាយើងអាចមាននឹងកូនសិស្សមួយចំនួនដែលគាត់ប្រើប្រាស់តើយើងគួរតែមានវិធីនៃការបញ្ចៃដើម្បីកាត់បន្ថយឬក៏លុបបំបាត់ចំពោះការប្រើប្រាស់បារីអេឡិចត្រូនិកបាទបាទអញ្ចឹងការប្រើប្រាស់បារីអេឡិចត្រូនិកហ្នឹងគឺជាកង្វល់រួមរបស់យើងទាំងអស់គ្នាហើយมันមានតាមយោបល់ខ្ញុំទេសូមអធិស្ឋានបើសិនជាខុសឆ្គងអីហើយខ្ញុំឲ្យយោបល់ក្នុងនាមអ្នកបច្ចេកទេសបាទហើយគ្មានក្រសួងពាក់ព័ន្ធតឯងឯងណាមួយអាចធ្វើការងារនឹងបានជោគជ័យទេតើយើងរួមដៃគ្នាឧទាហរណ៍ថាបើសិនជាយើងមានបើយើងទៅយើងមានជាកតិយុត្តជាអនុក្រឹត្យឬក៏ឈានដល់ច្បាប់ដែលយើងហាមឃាត់មិនអោយមានការផ្សាយពាណិជ្ជកម្មលក់បារីអេឡិចត្រូនិកតាមអនឡាញនោះខ្ញុំគិតថាស្ថាប័នមួយចំនួនដូចជាក្រសួងប្រសិទ្ធីនឹងទូគិតអនុគមគាត់លោកនឹងអាចបានថាហក់ចូលដើម្បីធ្វើការលុបឬក៏មានវិធានការទៅលើម្ចាស់កណនីនឹងដូចជាខ្ញុំលើកថាប្រទេសកន្លងមកដូចជាប្រទេសសង្ហបុរីគាត់បានធ្វើកន្លងមកហើយក្រសួងអប់រំគាត់នឹងបន្តសហការជាមួយនឹងនាយកសាលាដើម្បីអប់រំបន្ថែមបានទៅដល់កូនសិស្សគាត់ណាឲ្យយល់ដឹងពីផលប៉ះពាល់បាទហើយស្ថាប័នពាក់ព័ន្ធដែលទទួលបន្ទុកទៅលើការនាំអរិយអេឡិចត្រូនិកចូលនឹងក៏ជាបញ្ហាសំខាន់ដែរពីព្រោះនៅពេលដែលមានកិច្ចប្រជុំនៅពេលដែលមានអីហ្នឹងគឺយើងតែងបានឮជាយោបល់បាទពីអ្នកចូលរួមពីឯកឧត្តមលោកជំទាវឯអ្នកចូលរួមក៏បានលើកឡើងថាយើងនៅពេលដែលគេនាំភ្លើងចូលមកក្នុងស្រុកយើងហ្នឹងណាបាទយើងអត់តក់យើងអត់ប្រឹងទប់ស្កាត់ទេប៉ុន្តែនៅពេលដែលភ្លើងឆេះហើយគឺយើងគៀងគរគ្នាដើម្បីពលុតភ្លើងនឹងអញ្ចឹងវាចំណាយធនធានចំណាយមូលធនមនុស្សច្រើនជាងនៅពេលដែលយើងទប់ស្កាត់មិនឲ្យភ្លើងនឹងចូលបាទសូមអធិស្ឋានបើសិនជាការផ្ដល់យោបល់របស់ខ្ញុំមើលប៉ះពាល់បាទអញ្ចឹងគ្រប់អរគុណលោកវិចិត្រវិទ្យមុំគង់ដែលជាប្រធានអង្គការចលនាដើម្បីសុខភាពកម្ពុជាដែលបានយល់ព្រមដល់កិច្ចសហភាពដល់ទូរទស្សន៍អប្សរានៅពេលនេះ